បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាមកកាន់ Channel រឿងរ៉ាវតារាស្ត្រីម្នាក់ចេញមុខចោតប្រកាន់ឈិនសុធារីដណ្ដើមស្វាមីរបស់ខ្លួនតែការពិតនោះបាទសូមតាមដានព័ត៌មាននេះជាមួយខ្ញុំបាទដូចតទៅស្ត្រីមួយរូបបានចេញមកប្រកាសអះអាងជាសាធារណៈដោយបានចោតប្រកាន់តារាសម្ដែងអ្នកនាងឈិនសុធារីថាបានដណ្ដើមស្វាមីរបស់ខ្លួនដែលបានរៀបការអស់រយៈប្រមាណ10ឆ្នាំមកហើយខណៈពេលទំនាក់ទំនងស្វាមីរបស់ខ្លួនបានចាប់ផ្ដើមជាមួយតារារូបនេះទាំងមិនទាន់លែងលះគ្នាដាច់ស្រេចស្ត្រីដែលមានគណនី Facebook ថាសំរិទ្ធយ៉ានុតបានបង្ហោះសារកាលពីថ្ងៃទី24ខែតុលាឆ្នាំ2020នេះថាក្នុងនាមខ្ញុំជាម្ដាយជាប្រពន្ធស្របច្បាប់ក្រាបក្បាលដល់កន្ទេលជាមួយលោកអស់រយៈពេល10ឆ្នាំលំបាកវេទនាតាំងពីបាតដៃទទេមកដល់ឥឡូវលោកតបស្នងនឹងការឈឺចាប់ឲ្យខ្ញុំនិងកូនដែលចោះចេញពីផ្ទះអស់រយៈពេលជិត1ឆ្នាំទៅហើយទៅដើរបណ្ដើរគ្នាចេញមុខតែមិនខ្លាចញញើតខ្ញុំជាប្រពន្ធដើមទាំងមិនទាន់លែងលះគ្នាចប់សពគ្រប់នេះហើយក៏ចង់សួរថាលោកកៅពិសិដ្ឋនឹងនាងឈិនសុធារីតារាសម្ដែងស្រេចក្តែងក្តែងយកប្តីគេប្តីនាងដើរតួកំសត់នេះយល់អារម្មណ៍គេជាប្រពន្ធទេនាងបាទស្ត្រីខាងលើបានបង្ហោះសារបន្តថាហើយខ្ញុំមិនបន្ទោសនាងទេប្រុសម្នាក់នេះខ្ញុំស្គាល់ចរិតច្បាស់ហ៊ានអះអាងណាស់តែបើនាងជាមនុស្សស្រីមានក្រមសីលធម៌នាងក៏មិនត្រូវចូលមកពាក់ព័ន្ធក្នុងកំឡុងពេលនេះដែរមានបញ្ហាមិនទាន់បានលែងលះមិនទាន់ចេញសារក្រមដែរនាងហើយនឹងខ្ញុំក៏មិនដែលចង់បានមនុស្សម្នាក់នឹងមកវិញដែរសំខាន់ដោះស្រាយបញ្ហាឲ្យចប់ដែលបានសន្យាហើយខ្ញុំទុកពេលឲ្យរយៈពេល1ឆ្នាំនេះហើយនៅតែមិនទាន់បញ្ចប់ដោយរកលះរកលេះគ្រប់យ៉ាងស្ត្រីកូនពីរខាងលើនេះបានបញ្ជាក់ថាមកដល់ចំណុចនេះខ្ញុំទ្រាំលែងបានហើយព្រោះខ្ញុំបានទ្រាំឲ្យអ្នកទាំងពីរយកគ្នាលើខ្ញុំបាទសំទោសលោកយកគ្នាលើក្បាលខ្ញុំយូរមកហើយហើយឡូវដល់ពេលហើយបើខ្ញុំមិនបញ្ចេញខ្ញុំអាចនឹងដាច់ខ្យល់ដូចជាអាត្មានិយមពេកហើយសម្រាប់ខ្ញុំរបស់ទ្រពកូនខ្ញុំវារលាយបណ្ដាហើយហើយខ្ញុំអរគុណលោកឪពុកម្ដាយក្មេកខ្ញុំនិងសាច់ថ្លៃទាំងអស់តែពួកគាត់មានក្រមសីលធម៌ដែរតែតែនៅក្បែរខ្ញុំនិងកូនកូនលើកទឹកចិត្តខ្ញុំស្ត្រីកូនពីរខាងលើបញ្ជាក់បន្តថាជាចង់បញ្ចប់ដោះស្រាយតាមខ្ញុំស្នើសុំឲ្យឆាប់ហើយអញ្ជើញយកគ្នាចុះព្រោះខ្ញុំក្រណាស់គ្មានលុយដោយស្រីលោកទេយកចុះខ្ញុំតែប៉ុណ្ណឹងទុកសម្រាប់កូនកូនខ្ញុំមិនមែនខ្ញុំមិនដឹងសិទ្ធិប្រពន្ធស្របច្បាប់ទេណាលោកព្រោះទ្រព្យសម្បត្តិទាំងអស់សត្វតែក្រោយការទាំងអស់ពាក់ព័ន្ធទៅនឹងការចោទប្រកាន់ពីស្ត្រីខាងលើនេះតារាសម្ដែងនាងឈិនសុធារីបានអះអាងប្រាប់ខុសសន្តិភាពតាមសារអេឡិចត្រូនិកកាលពីថ្ងៃទី26ខែតុលាឆ្នាំ2020នេះថាការចោទប្រកាន់របស់ស្ត្រីខាងលើនេះគឺមិនមែនជាការពិតឡើយហើយនាងក៏មិនចង់បកស្រាយអំពីរឿងនេះឲ្យវែងឆ្ងាយនោះដែរនាងបញ្ជាក់ថាខ្ញុំមិនខុសព្រោះរឿងគំនុំលុយសោះបែរជាមករឿងខ្ញុំនឹងប្តឹងពីករណីបរិហាគេព្រោះបើរឿងនេះវាមិនពិតយ៉ាងណាបើតាមឈិនសុធារីបុរសដែលស្ត្រីខាងលើចោតប្រកាន់ដោយភ្ជាប់ទំនាក់ទំនងជាមួយនាងនោះគឺជាមនុស្សដែលស្គាល់គ្នានិងជាមិត្តភក្តិជាដៃគូរកស៊ីតែប៉ុណ្ណោះមិនមានអ្វីលើសនឹងឡើយជាការកត់សម្គាល់បន្ទាប់ពីទទួលបានសារព្រមៀនប៉ដឹងពីឈិនសុធានេះរួចមកស្ត្រីខាងលើក៏បានបង្ហោះសារឆ្លើយតបវិញថាខ្ញុំភ័យណាស់នាងអើយខ្លាចចូលគុកព្រោះគ្មានលុយតបទៅនាងគ្មានភ័ស្តុតាងខ្ញុំស្វាគមន៍ណានាងជន់រងគ្រោះចឹងរាល់ថ្ងៃនឹងអត់បានតាក់តងគ្នាមែនទេនាងខ្ញុំគ្មានលុយសូម្បីតែប៉ដឹងនាងនឹងប្តីដែលជាសហាយស្មន់គ្នាព្រោះខ្ញុំក្រគ្មានខ្សែដូចនាងភ័យណាស់នាងបន្ថែមថាសូមជម្រាបទៅនាងឈិនច័ន្ទសុធារីខ្ញុំមិនខ្លាចទទួលការពិតទេនាង
ហើយចង់យ៉ាងម៉េចខ្ញុំស្វាគមន៍ណាអរគុណបញ្ហាគ្រប់យ៉ាងចូលមកក្នុងជីវិតខ្ញុំហើយខ្ញុំជឿជាក់លើច្បាប់និងអំពើល្អផលបុណ្យដែលបានសាងនឹងទៀមទារកយុត្តិធម៌មកឲ្យខ្ញុំនិងកូនខ្ញុំស្វាគមន៍ចំពោះសហាយស្មន់ទាំងពីរចំណែកបរិសុទ្ធដែលត្រូវបានចោទប្រកាន់ថាមានទំនាក់ទំនងជាមួយឈិនសុធារីដែលមានឈ្មោះគណនី Facebook ថាកៅពិសិដ្ឋក៏បានបង្ហោះសារបកស្រាយពីបញ្ហាខាងលើនេះក្នុងនោះក្រៅពីការបកស្រាយពីការកាត់ផ្ដាច់ចំណងជាប្តីប្រពន្ធជាស្ត្រីខាងលើនេះបរិសុទ្ធរូបនេះក៏បានបញ្ជាក់ថាពីទំនាក់ទំនងរវាងលោកនិងឈិនសុធារីផងដែរលោកថាមិនមកបរិហាគេខ្ញុំនិងអ្នកនាងសុធារីទៅវិញការបញ្ចប់កិច្ចសន្យាមាត់ជាមួយគ្នារយៈពេល73ឆ្នាំហើយខ្ញុំទើបតែបានជួបអ្នកនាងសុធារីរយៈពេល1ឆ្នាំចុងក្រោយនេះគាត់ជាអ្នករងគ្រោះមិនបានដឹងអ្វីតាល់តែសោះមកចោតប្រកាន់គេឯងហើយក៏បានជេរគេផុសបរិហាគេគាត់មិនពិតលោកបន្តទៀតថាតាមពិតគាត់គឺជាដៃគូរកស៊ីជាមួយខ្ញុំទេបើនិយាយពីការរាប់អានវិញគឺការពិតខ្ញុំព្រមទទួលស្គាល់ថាគាត់បីដូចជាស្និទ្ធស្នាលមែនតែបើចំពោះថារឿងស្នេហាគឺមើលគាត់បើគាត់ល្អក៏គិតគូរថ្ងៃអនាគតបើមិនល្អក៏មិនយកព្រោះដើម្បីកុំឲ្យខុសដូចអ្នកមុនទៀតហើយអ្នកដែលមិនដឹងរឿងគឺឈប់តែស្គាល់ទៅជាចុងក្រោយខ្ញុំបាទសូមធ្វើការសុំទោសជាសាធារណៈទៅដល់អ្នកនាងសុធារីដែលមិនធ្លាប់ពាក់ព័ន្ធរវាងខ្ញុំនិងអ្នកជាអតីតបន្តិចសោះយ៉ាងណាក៏ដោយបើទោះបីជាមានការបកស្រាយចេញមុខពីបរិសុទ្ធខាងលើនេះក៏ដោយរហូតមកទល់ពេលនេះឈិនសុធារីនៅតែប្រកាន់ជំហរនៅក្នុងការប្តឹងស្ត្រីខាងលើនេះដដែលបាទអស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងអ្នកនាងឈិនសុធារីក៏ដូចជាបរិសុទ្ធស្ត្រីជាប្តីប្រពន្ធដែលជាអតីតប្តីប្រពន្ធជាមួយនឹងគ្នាបាទមានព័ត៌មានអាប់ដេតយ៉ាងណាខ្ញុំបាទនឹងលើកយកមកផ្សាយជូនបងប្អូនជាបន្តទៀតបាទសម្រាប់ពេលនេះដែរព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសូមអរគុណសូមគោរពលា